បាទអញ្ចឹងថ្ងៃនេះយើងចូលមកកាន់លំហាត់គណិតវិទ្យាទម្រង់គុយសេអឹមយើងបន្តទៀតណាតនៅមេរៀនទី12យើងជាមេរៀនចុងក្រោយតោះឥឡូវកុំឲ្យខាតពេលយូរលោកគ្រូទៅកាន់លំហាត់ដែលយើងត្រូវធ្វើតទៀតមកកាន់ណាព្រមសមវិញយើងកែដល់លំហាត់ទី15នេះជាមួយលោកគ្រូណាបាទអញ្ចឹងថ្ងៃនេះយើងចូលមកកាន់លំហាត់ទី16ហ្មងទៅកុំឲ្យខាតពេលយូរនឹងយើងមិនសំណេះសំណាអីយូរទេតោះតោះអញ្ចឹងយើងមើលលំហាត់ទី16ទៅអស់គ្នាជាមួយលោកគ្រូលំហាត់ទី16នេះគេចង់សួរថាម៉េចគេថាគេឲ្យវីកទ័រអុយដែលវីកទ័រអុយនេះគេសរសេរបែបជាវីកទ័រអ៊ីស៊ីកានជួបអនុគមវីកទ័រអ៊ីស៊ីកានឲ្យណាបាទហើយនឹងវីកទ័រវេគេឲ្យវីកទ័រវេវាគឺ3វីកទ័រអ៊ីបូកឲ្យវីកទ័រស៊ីដក2វីកទ័រកាអញ្ចឹងមានន័យថាវីកទ័រទាំងពីរហ្នឹងជួបនៅវីកទ័រអ៊ីស៊ីវីកទ័រអ៊ីស៊ីកាទាំងអស់ណាអញ្ចឹងគេឲ្យយើងធ្វើគេលំហាត់យើងនេះគេថារោវីកទ័របាទរោចូលរោវីកទ័រអុយគុណនឹងវីកទ័រវេបើនិយាយទៀតថាគុណនឹងអានឹងផលខ្វែងអញ្ចឹងគេឲ្យយើងរោផលខ្វែងនៃវីកទ័រអុយគុណនឹងវីកទ័រវេណាអញ្ចឹងគេឲ្យយើងចូលជ្រើសរើសចម្លើយដែលត្រឹមត្រូវតែមួយគត់ចម្លើយដែលត្រូវតែមួយគត់ណាអញ្ចឹងតើផលខ្វែងនៃវីកទ័រអុយខ្វែងនឹងវីកទ័រវេទៅឃើញចម្លើយមួយណានេះគេឲ្យ4ណាចម្លើយកខកហើយនឹងខអញ្ចឹងលក្ខណៈនៃផលខ្វែងកាលណាយើងរកផលខ្វែងនៃវីកទ័រទៅយើងទទួលបាននៅអីគេនៅវីកទ័រត្រៃណាកាលណាផលខ្វែងលក្ខណៈផលខ្វែងណាអញ្ចឹងដើម្បីយើងរកផលខ្វែងនៃវីកទ័របានតើយើងចេះរកវីកទ័រផលខ្វែងអញ្ចឹងបងប្អូននៅចាំនេះលក្ខណៈនៃផលខ្វែងវីកទ័រមកលោកគ្រូរំលឹកបន្តិចសិនទៅលក្ខណៈនៃមានន័យចាំនេះវិរៈភ្លេចអីតោះឥឡូវបងភ្លេចលោកគ្រូរំលឹកឡើងវិញឲ្យអញ្ចឹងណាក្នុងការរកផលខ្វែងវីកទ័រគេរកយ៉ាងម៉េចតើតើគេមាន2វីកទ័រឲ្យសិនឥឡូវលោកគ្រូប្រមាថាយើងមានវីកទ័រអុយមានកអនៃរបស់វាគឺអុយអងអុយដឺអញ្ចឹងណាហើយនឹងអុយទ្រួហើយមានវីកទ័រវេមួយទៀតគេឲ្យកអនៃរបស់វាគឺវេអងវេដឺនិងវេទ្រួដែរអញ្ចឹងលក្ខណៈផលខ្វែងនៃវីកទ័រតើគេសេបបានថាម៉េចគឺវីកទ័រអុយខ្វែងនិងវីកទ័រវេបាទអញ្ចឹងបើគេចង់រកផលខ្វែងវីកទ័រអុយខ្វែងវីកទ័រវេគឺគេធ្វើតាមណាគេធ្វើតាមdetermanant លំដាប់3ខ្វែង3នេះដែលយើងអសេអាហ្នឹងគេហៅថា determinant ណាដែលថ្ងៃមុនគេប្រឡងចេញណាដែលហៅថា matrix នោះណាបាទរបស់យើងណាអញ្ចឹង determinant យើងគឺលំដាប់3ខ្វែង3អញ្ចឹងកាលណារកផលខ្វែងនៃវីកទ័រយើងអសេខាងលើគឺសរសេរជាវីកទ័រសិនគឺវីកទ័រ eវីកទ័រ C ហើយនឹងវីកទ័រ K អាខាងលើជាអនុគមនៃវីកទ័រ E C K សិនហើយអាខាងក្រោមនេះគឺជាតម្លៃនៃវីកទ័រយើងមើលណាអានេះសរសើរវីកទ័រអុយខ្វែងវីកទ័រ V អញ្ចឹងកាលណាវីកទ័រអុយខ្វែងវីកទ័រ V យើងត្រូវអសេជូទី2នេះដែលយើងដាក់បន្ទាប់ពីវីកទ័រ E C K ខាងលើហើយគឺតម្លៃវីកទ័រអុយចូលតម្លៃវីកទ័រអុយមានតម្លៃអីខ្លះគឺអុយអងអុយដឺអុយទ្រួតនគ្រូនិយាយនេះវីរៈនេះអុយអងអុយដឺអុយទ្រួអញ្ចឹងទៅហើយបន្ទាប់មកគឺតម្លៃវីកទ័រវីកទ័រវេអញ្ចឹងវេគឺអីគេវេអងវេដឺនិងវេទ្រួអញ្ចឹងទៅតោះនេះតោះគឺនិយាយបានទេពួកយើងបងប្អូននេះយើងដាក់គូនអញ្ចឹងនេះហើយបន្ទាប់មកគឺចាប់ផ្ដើមយើងរកអលក្ខណៈរកវីកទ័រវាគេធ្វើម៉េចអឥឡូវយើងចាប់ផ្ដើមបិទវីកទ័រអីបិទវីកទ័រអ៊ីនេះយើងសេបិទវីកទ័រអីបិទជូឆកាលណាបិទជូឆជូដេយើងក៏បិទដែរអញ្ចឹងកាលណាបិទជូឆនឹងជូ
D យើងចាប់ផ្ដើមមកសេវីកតឺ E ណាកាលណាបិទវីកតឺ E គឺសរសេរវីកតឺ E ហើយយើងបើកខ្ចប់មកហើយយើងយកខ្វែងវាអញ្ចឹងអ្វីដែលយើងអត់ទាន់មានយើងអត់ទាន់បិទបានគឺខ្វែងអ៊ុយដឺគុណនឹងវ៉េ3អញ្ចឹងយើងបានអ៊ុយដឺតើនេះគុណតម្លៃវាហើយគុណជាមួយវ៉េ3បាទគុណវ៉េ3ហើយដកឲ្យនេះកាលណាយើងគុណពីក្រោមឡើងលើដកណានេះយើងគុណមិញអ៊ុយដឺជាមួយវ៉េ3អានឹងយើងបោកមិនគុណខាងមុខប៉ុន្តែបើគុណវ៉េដឺជាមួយអ៊ុយ3ដកវិញអញ្ចឹងដកឲ្យវ៉េ3អូវ៉េ2សំទោសវ៉េ2និងអ៊ុយ3តើនេះតើលោកគ្រូសេបាននេះពួកយើងកន្លែងហ្នឹងណាអូអានេះយើងបានរកឃើញវិធីអីអូបន្ទាប់មកទៀតបងអូនចង់រកបន្តទៀតនេះអានេះខាងមុខដំបូងគឺបោកណាសញ្ញាហើយបន្ទាប់មកគឺដកអញ្ចឹងវិធី C អញ្ចឹងបងអូនដាក់សញ្ញាដកឲ្យកតានៃវិទ្យា C ខាងក្រោយនេះណាអានឹងវិទ្យា C ផលខ្វែងរបៀបរកផលខ្វែងអញ្ចឹងយើងចាប់ដើមលុបនេះចេញវិញយើងចាប់ដើមបិទវិទ្យានេះម្ដងនេះយើងបិទវិទ្យាណាវិទ្យា C ម្ដងអញ្ចឹងយើងគួរនឹងចោលវិទ្យា C យឺយឺដៃបិទទៅអញ្ចឹងយើងគេអត់ខ្វែងណាខ្វែងមកយើងបានមិនខ្វែងអុយអងគុណនឹងវ៉េ3កន្លែងហ្នឹងអុយអងគុណនឹងវ៉េ3ដកឲ្យនេះកាលណាយើងគុណវិក្រមឡើងលើដកណាដកឲ្យវ៉េហ្មងវ៉េ1គុណនឹងអ៊ុយ3វិញអានឹងយើងបានតម្លៃក៏អននេះនៃវិទ្យា C ហ៎អបន្ទាប់មកអអានេះបូកដកអានេះបូកវិញចូលវិទ្យាកាអញ្ចឹងបូកឲ្យរូបមុនវាណាបូកឲ្យវិទ្យានេះហើយកតានៃវិទ្យាកាហ្នឹងហើយផលខ្វែងវាតដែរទេអានេះកតានៃវិទ្យាកាព្រោះយើងដកវគ្គបិទវិទ្យាកាណាអញ្ចឹងលោកគ្រូលោកកន្លែងចោលវិញចាប់ដើមយើងបិទវិទ្យាកាយើងគូវិទ្យាកានេះអញ្ចឹងយើងខ្វែងតែវិទ្យា E ជាមួយវិទ្យា C ព្រោះនេះមើលឃើញលោកគ្រូនិយាយដែរបងយើងមើលឃើញលោកគ្រូស្លាយលោកគ្រូអត់ដាទេតែចុះគ្នាយើងផ្សេងទៀតអ្នកផ្សេងមកយាយនេះពេលដែលយើងបិទវិទ្យាកាយើងបានវិទ្យានៅគៀងដែរចាំអមយធម្មលគ្រូចាំមើលគ្រូមើលសវ៉ាសិនគ្រូសេនេះហើយអូត្រឹមវ៉េមកត្រឹមវ៉េមកចាំមិនចាំត្រឹមកន្លែងម៉ាត្រីសក្រោមទីចុះគ្នាយើងផ្សេងទៀតមិនឯអ្នកអ្នកផ្សេងទៀតមើលឃើញហ៎ឃើញឃើញណាអូឃើញហ៎អញ្ចឹងនេះពេលដែលយើងបិទវិទ្យាកាវាចេញវិទ្យាកាអញ្ចឹងយើងយកខ្វែងមកអ៊ុយអ៊ុយអងគុណនឹងវ៉េដឺនេះឃើញលោកគ្រូដែរហើយកាលណាយើងគុណពីក្រោមឡើងលើសញ្ញាដកវាលក្ខណៈនៃរូបមន្តផលខ្វែងវិទ្យាហើយវ៉េអងគុណនឹងអ៊ុយដឺវិញវ៉េអងគុណនឹងអ៊ុយដឺហ្នឹងណារបស់យើងអញ្ចឹងយើងរកបានប៉ុណ្ណឹងមកឃើញចម្លើយយើងហ្នឹងព្រោះនេះមើលមកទល់លោកគ្រូសេនេះមើលអានេះរៀងដូចជាមិនសូវស្អាតទេចឹងមកវ៉េហ្នឹងណាបាទនេះលក្ខណៈរវិទ្យាផលខ្វែងគេរកបែបហ្នឹងណាពួកយើងគឺគេបិទម្ដងម្នាក់ម្ដងម្នាក់ទៅរកឃើញហ្នឹងពួកយើងអាហ្នឹងយើងរកតាមរូបមន្តផលខ្វែងយកណានេះមើលឃើញវិរៈមើលទន់នេះវិរៈអត់ឃើញទេអាចជា slow ខ្លាំងវិរៈមកទៅចាំលោកគ្រូកាប់សញ្ញាចូលក្នុងត
Telegram ភាសាទៀតនេះចាំកើនេះអូគ្រូវ៉ាដែរនេះគ្រូមានអរអដែរតោះតោះមើលក្នុង Telegram ពីគ្រូផ្ញើឲ្យភាសាទៀតហ្នឹងណាអានឹងលក្ខណៈគុណខ្វាយនៃ Twitter ណាពួកយើងនេះគាត់សង្កលលក្ខណៈវាអញ្ចឹងមើលគ្រូតួនេះអ្នកដែលមើលឃើញ slide ហើយណាពួកយើងមើលតួនអត់ need flash មកដូចកែមកយាយមើលគ្រូតួនេះមើលតួនអត់មកដូចកែទួននេះបាទបាទមើលទួនចឹងអូខេតោះឥឡូវមើលទួនហើយលោកគ្រូចូលទៅកាន់លំហាត់យើងតោះចាប់ទៅមើលលំហាត់អនុវត្តលំហាត់ហ្មងតោះបាទកន្លែងច្រឡោះនេះវាអាចធ្វើមុនដកអាទីទីបោកទៅអឺនិយាយទៅអាចំកដាដកវារៀកខាងវាបោកទាំងអស់ទៅនេះប៉ុន្តែនៅក្នុងវូកញ្ចក់ដកវិញណាឥឡូវចាំមើលលំហាត់ហ្មងក៏វារៀកមើលលំហាត់ហ្មងចាស់បាទបាទនិយាយអានឹងដកអាកន្លែង Victor C អាកន្លែងនេះកន្លែងណានេះទៅគ្រូវិញជីកបាត់ហើយកន្លែងណាវិញជាប់ពីអីហ៎អានេះហ៎កន្លែងបែរនេះបាទអានឹងដកណារូបមុនវាយើងគិតចាវារៀកពេលយើងបិទ Victor E អានឹងបោកមុនត្បូងណាហើយខ្វែងវាហើយយើងបិទអានឹងខ្វែងទៅបានអ៊ុយដើគុណនឹង V3 ហើយគុណវិក្រមឡើងលើV2 គុណនឹងអ៊ុយ3វិញសញ្ញាដកហ្នឹងហើយ Victor E1 ប៉ុន្តែអានេះបោកដកហើយបោកវិញតោះនេះរយៈរូបមុនណាចានេះរូបមុនវាដកណាដកកន្លែងហ្នឹងវារយៈហ្នឹងហើយដកណាបាទតោះបាទបាទហ្នឹងហើយដក1បូក1កន្លែងហ្នឹងឥឡូវចាំមើលលំហាត់យើងណាចាំមើលយកបើយើងនិយាយតើនោះមើលមិនឃើញតែឥឡូវគេឲ្យយើងនេះគេឲ្យ Victor អុយនិង Victor វែងអញ្ចឹងអញ្ចឹងបើគេឲ្យ Victor អុយ Victor អញ្ចឹងលោកគ្រូអាចទាញជាកអនៃវាបានទេបានយើងអាចសេថាម៉េច Victor អុយមានកអនៃរបស់វាគឺអាចសេថាម៉េចមើលមានអ្នកណាអ្នកមួយឃើញតោះប្រាប់លោកគ្រូតោះទីបានថាម៉េចកអនៃវាទីបានថាម៉េច1បាទដក2ហើយមកទៀតឃើញហ៎ហើយ1បាទហ្នឹងហើយយើងទាញអញ្ចឹងគោលម្ដងដើម្បីអីនោះដាក់ផលខ្វែងយើងអត់ចានេះមកលោកគ្រូអាចទាញថាម៉េចអ្នកមួយឃើញតោះបានថាម៉េច3 1ហើយនឹងដក2អញ្ចឹងហ៎យើងសេជាលក្ខណៈកអនៃរបស់យើងណាអបន្ទាប់មកតោះយើងចាប់ដើមមកដាក់ថាគេបានផលខ្វែងវាចាគេបានអូគេបានផលខ្វែងអ្នក Victor អុយខ្វែង Victor V អញ្ចឹងយើងចាប់ដើមសេមកស្មើនឹងអូ matrix យើងឬក៏គេហៅ data ប្រំណងលំដាប់3ខ្វែង3របស់យើងសេអញ្ចឹងមុនដំបូង Victor E CK មុនដំបូងណាអននេះខាងលើតើ e បាទតើ c ហើយនឹងវិតាកាចាអាយើងមកដល់នេះទៀតអហើយចាប់ដើមដាក់មក
đó đó bao nhiêu cho má đúng không dạ đường các bạn gì đó tôi sẽ xem nó nè vậy tờ một tờ bông ôi ôi với con này mán muối đỏ phí ơi mán mùi ở à, cho vịt tơ vậy vịt tơ vậy dưỡng cứ bấy muối đỏ phí nè đó chân chấp đám thua tam vị thiên đại lực lục phạm này nó mấy xe ăn thầm bách mà tí mùi dưỡng đã gặp dưỡng đã máu chừng bật vịt tơ in đi máu nè vẫn đang chân nhé chứ khoai đã đi máu mà đỏ phí con đỏ phí ba mà bạn buồn đỏ ảo con bị cao lên nè chân muối con muối bàn mùi chân đỏ mùi hay cả ta này vịt tơ y tuấn tuấn lắm nè bây giờ đo ở rồi cũng muốn đo đấy cả đà nữa đo ở đôi khi nè ôn bên vịt tơ này vịt tơ y à vịt tơ xí chẳng ôn côn khoai vịt tơ y nhưng mà vịt tơ cả chẳng muối côn đang đo phí nè là cứu sợi phí lớn đấy muối nhưng do muối côn đang đo phí ở bài mà đạo vùng chọn đấy muối côn đo phí đo phí ở đối với chân côn việc làm muối côn đang bấy bạn đo bảy thằng này thấy nấy vịt tơ xí à bốc ảo và bốc ảo mà đôi mình nhé ở bên vịt tơ cả ở bên vịt tơ cá khoai tơ vịt tơ ít vịt tơ xì để tầm lấy á khoai tơ tầm lấy á chân muối muối côn đường muối ba mảnh phì ơ sống tổ muối côn đường muối mùi ở ở bấy côn đường đỏ phí dương ban đỏ của mùi đỏ của muối phần tái rung môn cả đá đó chân tơ bột của mùi mình và này thấy nơi vịt tơ cả chân chia là tập ho tới dương khơi thầm mạch đó mới ôn cái này cùng mới chỉ là tập hóa khơi nhau mày mà đi khơi mán bảy hàng một đi khơi mán độ phám con độ bộ phám chẳng ấy bộ phám cho thằng ấy làm phì vậy chẳng sợ rộp tới khơi tha pho khoai nhấn nhưng ra khơi nhau mày mà pho khoai như ra khơi mày bảy phám làm phì đi chia trong lời này pho khoai gì chúng ôn ôn mơ mới miền trầm lại tới đấy không nè nè chừng rọc khơi nhá ồ lại chẳng riêng chọc của tuốt chẳng cứ đặt xe chụp hay nộp ao rồi tao chẳng cứ pho khoai mía chừng rọc khơi tha bấy pram cùng pram pì tao mới trầm lại co trời khóc co trời tức nè rồi việc tôi sẽ nhả khó khó cấu ờ cấu đôi khi nè đôi bao giờ chẳng trầm lại tới cửa sọ cấu nè chẳng phân nặng chẳng vô bàn đấy bây giờ phân vốn lại những mua tuôn khơi vô bán nó vì đấy nâng à để cho này dân xin tiết nít mà đi cá hoa lá mà giỏi mẹ sẽ ngặt chưa được chẳng vô bán nước con một tuần ở chỗ này bà chẳng lo chẳng tỏ là bờ vuông mà sao bong đi mong chẳng nè đồng hạt dân đưa tiền mà rơ vị tơ vế khoai vị tơ ôi vịt hơi mẹ ăn tỏ rồi cơ mà lại nhỉ cứ tục về ao giờ pin là ti tỏ tại bộ cái dương này à khinh nhá khinh coi là tục này dương xanh biết xanh này cầm ru mơ pi lử ru đại mơ tỏ mơ mơ khó khoái mới khơi nhầm mạch dương vì thế xã cân mới khinh mấy cái điểm
Nít, hello Nít. Dạ mới. Mà đi cá. Bình nữ mới xạ mới tập. Ừ, đôi là khoai nghe tì cô ăn này bao biết tại tì được sao lúc đã tại tất công ao thay việc đồ cho đồ lăng vũ tại bộ phim lõng mơ mình tên giật tạ nó khóc cái nhưng khoai khóc cái này và dừng và đi kia anh ấy với khoai ôi bình tại đấy còn này việc đôi nhà co giữa đôi hoạt động của mũi đài này và dừng. Đó, khơi nhớ này tạm ơn chụp nghề dung sinh tiết mà trời khơi nở nẹp xấy mà trời là chưa chẳng hứng khơi khơi có đai mà cả khơi có đai ok chẳng khơi pi nẻ nè chỗ vi riết khơi nhớ vi riết nơi ấy ừ. Khi câu hỏi phải chặt lấy khoanh côn á của nuôi bên bên nhà đó cái côn tiên á phải chặt nó sẽ lấy câu hỏi này nó cứ đã chạy lăng ngôi nhà và nên việc đôi chặt nia thế này còn lấy kia vật ra lấy gì như con tập đồ lơ lãng quên máu này đồ đồng lấy cho cả nít bầy kháng nít mũi quên tật các bạn này kháng nít mũi kháng nít đỏ phí trong một giặt đấy anh ấy đỏ lơ đỏ phí kháng mà nó kháng mát tịnh đáy mà kháng mũi chẳng thấy hai bạn này khoai với đôi mạnh tật nó đã chân tật nế ý là nó ôi với đỏ đỏ phí tôi đã đọc muốn trời về việc bấy muốn đọc vì thế này ta lấy những con đô vinh quá đô thá à quế khoái ui chẳng mình thích trời khơi khơi mình nhé có đài có đài bà đã con cho cao cấp tầm lấy thì dương đăng tăng phi mùi này tìm muốn với dương ách đăng về sao bị tam lệ cả nạp bị tớ anh nói tầm ấy là lấy trăm được rồi vô tam lấy hết trăm được rồi bạp với thi mùi tiền và cả này cô phó khóa anh vi muốn đó lấy mà thì thôi tam lấy dương chấp đám bật này bật anh đang chắc ngay chẳng dừng phải đi chỗ này mùi con mũi mà mùi đó và lấy trăm nó đo cương dây cho a sẵn mưa đi sẵn đó vì con đỏ quý bán bùn trong việc đỏ bùn nhé việc bán bộ lại lấy việc tôi chịu đỏ bùn quỳnh và đi bố cái này cho hàng lấy đúng mới đỏ lấy khoai bật đi hết mình cần đi mắt tờ xì đấy nhưng khoai người ta ý cho mình với tất cả chẳng bấy con mũi bạn bấy mũi con đỏ quý
ើងបានដក2ដក2គុណនឹងដកបូក2វិញនេះអានេះចុះចំណែកខាងនេះបានដក6ដក1អញ្ចឹងហ៎អញ្ចឹងអត់ដក6ដក1ណាអញ្ចឹងគណនាចូលគ្នាទៅដក3ដក5ដក7អញ្ចឹងសរុបទៅឃើញថាវិទ្យាអុយអវិទ្យាវេខ្វាយវិទ្យាអុយទៅឃើញដកមកវិញទាំងអស់ដកដកដកនេះអូខេបាទអញ្ចឹងចម្លើយដែលត្រូវគឺអសកហ្នឹងឯងដែលដែលគ្នាយើងជ្រើសរើសអសកត្រូវណាអត់ខុសទេព្រោះនេះយើងរកតាមផលខ្វែងចុះបើយើងមានលក្ខណៈខាងលើនេះហើយយើងអាចរកតាមវិធីមួយទៀតបាននេះបានដោយសារតែយើងមានអ្នកផលខ្វែងនៃវិទ្យាអុយខ្វែងវិទ្យាវេហើយយើងអាចរកតាមតំណែងខាងលើបានណាវិរៈបើករណីយើងមានផលខ្វែងនេះហើយណាតែហ្នឹងណាអញ្ចឹងដោយសារតែយើងមានផលខ្វែងរវាងវិទ្យាអុយខ្វែងវិទ្យាវេហើយអញ្ចឹងបើមានផលខ្វែងនឹងហើយគេចង់បានចូលបើគេចង់បានវិទ្យាវេខ្វែងវិទ្យាអុយវិញអញ្ចឹងមិនអអញ្ចឹងបើចង់បានវិទ្យាអុយនេះចង់បានវិទ្យាអុយវិទ្យាអុយនេះហ่ะអវិទ្យាវេខ្វែងវិទ្យាអុយគេសេបបានថាម៉េចអចង់បានវិទ្យាវេខ្វែងវិទ្យាអុយអញ្ចឹងវាស្មើនឹងចម្រាស់នៃវិទ្យាមុនវាស្មើនឹងដកនៃវាស្មើដកនៃអវិទ្យាពីមុនណានេះដកនៃអវិទ្យាអុយខ្វែងវិទ្យាវេអានឹងលក្ខណៈពិសេសរបស់វាព្រោះនេះវិរៈអាហ្នឹងហ៎អានេះព្រោះលក្ខណៈវិទ្យាបើយើងដូរទិសដៅវាត្រូវផលខ្វែងចំពោះផលខ្វែងត្រូវដូរសញ្ញាដែរវាទៅជាអវិជ្ជមានវិញណាយើងដូរទីតាំងវាផលខ្វែងណាបើដូរទីតាំងគឺដូរសញ្ញាណារបស់យើងអញ្ចឹងដាក់ដកកថាពីមុខណាហើយអានោះយើងមានហើយនោះយើងដាក់ចូលទៅអញ្ចឹងបានដកនៃហ្មងដកនៃ3បាន5 7អញ្ចឹងយើងគុណសញ្ញាដកចូលវងកញ្ចក់នឹងទៅលក្ខណៈវាឃើញមែនយើងបានថាអានេះយើងធួតមួយនាទីអំបានប្រឡោះនាទីផងព្រោះយើងគិតលឿនអញ្ចឹងហើយចម្លើយយើងយល់ទេវិរៈអត់អីណាវិរៈហើយគ្នាយើងផ្សេងទៀតមកចាបាទបាទនេះយើងតាមលក្ខណៈនៃវិទ្យាណាតាមលក្ខណៈនៃប្រមាណទីវិទ្យាណាយើងបាទតោះអញ្ចឹងបើយល់ហើយលោកគ្រូទៅតទៀតតោះទី18តោះមើលទី18លោកគ្រូតោះ18នេះគេសួរថាគេឲ្យវិទ្យាអុយនិងវិទ្យាវេតដែរអញ្ចឹងគេឲ្យយើងរកវិទ្យាអុយឲ្យឬវិទ្យាវេខ្វែងវិទ្យាវេអូអានេះគេឲ្យរកវិទ្យាវេខ្វែងវិទ្យាវេខ្លួនវាខ្វែងខ្លួនវាណាកន្លែងហ្នឹងវិទ្យាអុយយើងអត់ប្រើទេណាយកតែខ្លួនវាខ្វែងខ្លួនវាទេអញ្ចឹងចូលជ្រើសរើសចម្លើយត្រឹមត្រូវតែមួយគត់មើលមើលសាក់រកគ្រូមើលឃើញយ៉ាងម៉េចតោះកាលណាខ្លួនវាខ្វែងខ្វែងខ្លួនវាចេញយ៉ាងម៉េចចម្លើយវាតោះអ្នកបងណារកបានទេតោះយើងធ្វើឥឡូវមិនអីបងធ្វើដូចនឹងអញ្ចឹងក៏ផខ្វែងអញ្ចឹងក៏ឬក៏យើងយល់អាលក្ខណៈវិទ្យាយើងអាចដាក់យកបានព្រោះយើងដឹងណាវាមានលក្ខណៈពិសេសរបស់វាកាលណាខ្លួនវាខ្វែងខ្លួនវាចម្លើយវាចេញសូរអត់នៅវាអញ្ចឹងណាវិរៈខ្លួនវាខ្លែងខ្វែងខ្លួនវាចេញសូន្យមកតើគ្រូយល់ទេ Hello វិរៈតើគ្រូនិយាយអត់តើគ្រូនិយាយទេលក្ខណៈវិទ្យាបើខ្លួនវាខ្លែងអីមើលខ្វែងស្មើសូន្យចេញបាទស្មើសូន្យចេញមើលគ្រូសេះខុសចម្លើយនេះកាពុតវេខ្វែងវេឯងមើលគ្រូដាក់ណាឥឡូវសាកល្បងរកតាមផលខ្វែងទៅ
យើងដើម្បីជឿជាក់ឬមិនជឿជាក់យើងដើម្បីទីតួតថាត្រូវឬខុសណាតើនេះវារយៈសាក់រមើឃើញសូនទាំងអត់តែកត់សង្កត់ទៅលក្ខណៈ Victor ប្រមាណទី Victor ខ្វះខ្លួនវាខ្លែងខ្លួនវាចេញសូនអត់បីហត់ទៅរទេណាហើយបើទៅរចង់ទីតួតយកខ្វែងទៅឃើញដូចគ្រូសាក់មើលទៅណាណោះនេះយើងផ្សេងទៀតសាក់មើលតែបងថ្ងៃក្រោយជួបប្រទេសអញ្ចឹងយើងឃើញថា Victor នឹងខ្វែងខ្លួនឯងចម្លើយចេញ Victor សូនចឹងដាក់យកមកចម្លើយវា00ទាំងអស់ណាប៉ុណ្ណឹងគេសាក់មើលឃើញណាមិនដែរឃើញ00ណាហ្នឹងហើយអូខេចឹងចឹងយល់ណាលោកគ្រូមិនសម្រាយអីទេបើយើងធ្វើធ្វើតាមនឹងដូចគ្នាណាលោកគ្រូទៅតទៀតតោះបាក់ខាត់ពេកហើយចុះគ្នាជាងផ្សេងទៀតអ្នកផ្សេងទៀតម៉ានអ្នកទៀតមិនដែរប៉ឡានីតអមេរិកាបាទឃើញសូនអញ្ចឹងថ្ងៃក្រោយកុំឲ្យហត់ដូចគ្រូប្រាប់ថាបើឃើញលក្ខណៈ Victor Victor ហ្នឹងខ្វែងខ្លួនឯងចម្លែកជាងសូនមិនទៅរត់ទៀតទេទៅណាអញ្ចឹងហ្នឹងហើយថ្ងៃក្រោយណាព្រោះថ្ងៃនោះប្រឡងគេអាចដាក់អញ្ចឹងណាដើម្បីប្រឡងសិនគេប្រាប់មកអូមានអុយមានវេហើយគេឲ្យរត់ផខ្វែងខ្លួនឯងទៅរត់ផចលកំយកនេះមកជន់នោះចូលទៅខ្វែងចប់អេវ៉ាំងបាទចំឡើយណាណាប្រយ័ត្នចឹងការគណនាយើងមើលវិធានច្បាស់មុនគណនាណាអស់យើងតោះឥឡូវមើលលំហាត់ទី19យ៉ា19នេះរៀងតិចណាអញ្ចឹងគេថាម៉េចអានវិធានមើលសិនតោះនៅក្នុងតម្រុយអូតូណាម៉ានៃ Victor OECK ដែលមានទិសដៅវិជ្ជមានគេមាន3ចំណុចចំណុច A ចំណុច B ចំណុច C អញ្ចឹងស្ទើរតែមានកូអនរបស់វាណាអញ្ចឹងគេឲ្យយើងរកគណនាផលគុណនៃ Victor អគេរកផខ្វែងផគុណណាផគុណនៃ Victor A B ខ្វែងទៅ A C ចូលជ្រើសរើសចម្លើយត្រឹមត្រូវតែមួយគត់តោះអញ្ចឹងចម្លើយដែលត្រឹមត្រូវនៃផខ្វែង Victor ខាងលើហ្នឹងកខកខត្រូវមួយណាដើម្បីយើងរកបានអញ្ចឹងយើងរកត្រូវមួយណាដើម្បីយើងរកបានតួធ្វើម៉េចបងប្អូនបងប្អូនត្រូវរត់ទៅរក Victor A B និង Victor A C សិនទើបយើងអាចរកផខ្វែងបានព្រោះនៅក្នុងនេះគេឲ្យជាចំណុចកាលណាឲ្យជាចំណុចគឺអត់ទាន់មាន Victor ត្រូវរក Victor 2 Victor ហ្នឹងសិនទើបអាចដាក់ផលខ្វែងតាមរូបមន្តផលខ្វែងនេះបានណាទាន់ណាទាន់លោកគ្រូនិយាយបងយើងបងឡើយហ្នឹងអញ្ចឹងយើងរត់ទៅរក Victor A B ខ្វែងទៅ A C សិនណារក Victor A B និង Victor A C សិនទើបរកផលខ្វែងបានរត់ទៅរកហ្នឹងសិនតោះអញ្ចឹងលោកគ្រូដាក់មកតោះមើលជាមួយលោកគ្រូតោះកុំឲ្យខាតពេលយូរអូលោកគ្រូរក Victor A Bឥឡូវ Victor AB នេះយើងដាក់ជាការដកយកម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 ើលក្នុងនេះយើងដកយក Victor AB Victor AB យើងបានធ្វើម៉េចដក5ដក2អញ្ចឹងដក5នេះដក2នេះដកដក2បើនិយាយទៅណាអញ្ចឹងដក5បូក2វិញព្រោះរមុន Victor យើងយកកណ្ដាលខាងចុងដកខាងគូឥឡូវដកទៅជាបូកឥឡូវនេះអូកបិសមកហើយបានប៉ុន7ដក3អកបីទៀតប្រហែល7ដក4ក៏ដក4អញ្ចឹងយើងរកទៅឃើញយ៉ាងម៉េចពួកយើង Victor AB ឃើញបានយ៉ាងម៉េចបានដក3ចូល5ចូលបាទយើងលើកចូលកង់មានផ្សេងទេអ្ហាໄខវិរៈដល់
អានេះយើងដកដែរណា3 7ដក3សមាន4 7ដក4សមាន3នេះយើងរកឃើញមិតអា B គឺដក3 4 7ណាអសន្ទុះដក3 4 3អោហើយវិតអា B តោះតរវិតមួយទៀតគឺវិតអីគេអាសៃបើរវិត2ហ្នឹងហើយបានរកផលខ្វែងចេញណាម្ដងនេះរៀងយូរអញ្ចឹងមិនបានដូចពីមុននេះពីមុនគេឲ្យរវិតគេឲ្យវិតសាប់ស្រាប់ណារបស់យើងមកវិតអាសៃមកវិតអាសៃអញ្ចឹងវិតអាសៃឥឡូវសេវាក៏នៃ x វាហ្មង7 7ដកនៃដក2អញ្ចឹងវាបានថា7បូក2អោចុះខាងនេះ7ដក3ត្រៃត្រូវហើយអ3ដក4អញ្ចឹងគណនាចូលគ្នាទៅវិតអាសេយើងហ្មងឃើញ9 4ដក1នេះរកឃើញណាអញ្ចឹងប្រយ័ត្នណាការរកអាហ្នឹងប្រយ័ត្នមែនតើបងប្អូនទាំងអស់គ្នារកឃើញខុសមួយហើយក្នុងហ្នឹងវិតអា B វិតអាសេរកទៅឃើញខុសហើយផលខ្វែងវារកទៅអត់ឃើញមានចម្លើយដូចរបស់គេទេឬឬគ្រូនិយាយទេបងយើងដាក់តួនេះបងប្អូនអញ្ចឹងត្រូវប្រយ័ត្នខ្លាំងហ្នឹងណាតួនឬគ្រូនិយាយទេអញ្ចឹងបងប្អូនទាំងអស់គ្នាប្រយ័ត្នអាហ្នឹងណាបងប្អូនរកផល Victor 2ហ្នឹងខុសហើយកុំសង្ឃឹមថារកផលខ្វែងត្រូវចម្លើយក្នុងហ្នឹងឮទេអញ្ចឹងប្រយ័ត្នប្រយែងខ្លាំងហ្នឹងណាបាទអញ្ចឹងតោះឥឡូវយើងដាក់បានថាផលខ្វែងវាយ៉ាងម៉េចណាផលខ្វែង Victor AB ខ្វែង Victor A អាស័យស្មាអត់ដាក់ស្មើ data ម្ដងមកនេះ data ម្ដង13ខ្វែង3យើងហើយឬគណនាមកមុនអឺ e ដាក់ចេះសិនវៃវៃសិននេះ vector e បាទ vector c e c កានេះនិង vector k តោះដាក់កននេះវាចូលមក AB វាមិនមែនវាតែ AB ដក3ចុះដក3បានមុខមកប្រាដក3 4 3តោះវិតវិត AC មែន9 4ដក1នេះតោះអញ្ចឹងយើងរកតាមរង្វង់ផលខ្វែងយើងមិញមកបងប្អូនបានយ៉ាងម៉េចតោះបិទវិត E ចេញវិត E នេះបិទអាហ្នឹងណាបាទនឹងខ្វែងទៅវិតនេះមកជាងយើងបានមិនខ្មិចកន្លែងលោកគ្រូបានថា4គុណនឹងដក1លោកគ្រូបានណាដក4អ3គុណ4គុណនឹង3 12ចឹង12រូបមន្តស្ញាកាដកចឹងដក12ហើយវិត e បាទហើយ1ហើយផលខ្វែងយើងមូលនេះដកកន្លែងកាចឹងកតានៃវិត c នេះវិត c ឲ្យហើយចឹងគាត់ណាអយើងដាក់មកបុលវីតស៊ីកាលណាចេញវីតស៊ីដក3គុណនឹង1បានបូក3ហើយរូបមន្តកដានេះដកពេលខ្វែងពីក្រោមឡើងលើអឺ9 4ដង36ចឹងដក36បាទហើយបូកឲ្យអឺកតានេះវិតកាហើយកន្លែងហ្នឹងដាក់វិតកាក្រៅខាងក្រៅចឹងហ៎ក្រៅចាំយើងដាក់ចូលអនេះលោកគ្រូបានធ្វើម៉េចបន្ទាប់កាអញ្ចឹងដក3គុណនឹង4ដក12អ9គុណនឹង4បាទដក36ដក36រូបមុនវាដកណាតោះអញ្ចឹងគណនាលោកគ្រូមកឃើញយ៉ាងម៉េចបងយើង
បងប្អូនគេណែចូលលោកគ្រូមើលនេះឃើញមែនដក16ទៅខាងនេះបូក33ចឹងឯងបូក33ចុះខាងនេះមែនដក48តោះអញ្ចឹងសរុបទៅឃើញថាយើងទាញបាន Victor AB មកគ្រូចាំតម្លាក់ចុះក្រោមហើយបើពេកខ្វែង Victor AC រកឃើញនេះឥឡូវគេអានោះគេមិនគេអសេចិនកុំ ECK ចឹងទុកអញ្ចឹងទៅតោះមកតើមើលទីទួចចម្លើយគេតោះមួយណាបងយើងកខកចំអត់មានដូចគេចឹងខុសណាយើងអោះជាមួយគ្នាបងយើងខុសខ្លាញ់ណាហើយនោះមើលឡើងវិញវិកអត់មានគេនេះខុសរបស់គេអត់ត្រូវតែយើងនេះត្រូវកទុយក្រោយខខក្តារអខក្តារមើលបិទវិកVictor នេះឡើងវិញអូគូគុណ9 3ដង27លោកគ្រូចਿੰញ36ងាប់27ណាអត់ចឹងនេះចេញមកវិញឃើញមែននេះអានេះនេះ27ចឹងបានដក24ដក24គុណដក24នេះមិនត្រូវទៀតវិញតោះចឹងចម្លើយយើងឃើញដក16 Victor E បូក24 Victor C ដក48 Victor K តោះមើលមួយណាបងយើងចម្លើយត្រូវកខកខមួយណានោះឃើញហើយចម្លើយណាគឺអសកជាចម្លើយត្រឹមត្រូវព្រោះយើងរត់ទៅឃើញដូចគ្នាមកតោះអញ្ចឹងមិនដែរបងប្អូនយល់បានទេកន្លែងហ្នឹងតោះគ្នាលើបងប្អូនមកយាយយល់បានទេបាទបាទហ្នឹងហើយនេះការរកផលខ្វែងបញ្ជាក់ជាងគេការរកអពីលើនេះបើរកអពីនឹងខុសហើយគឺអេវ៉ាងអាក្រមដែរហើយណាតែមិញលោកគ្រូរកលើត្រូវតែតែខុសអាក្រមគុណលេខណាបញ្ជាក់អញ្ចឹងដូចគ្រូតោះលើតទៀតទៅតទៀតតោះមើលលំហាត់ទី20អញ្ចឹងលើជាយើងគណនាលំហាត់ទី20លោកគ្រូមើលបាទគណនាផលខ្វែងទី20លោកគ្រូបាទបាទអរគុណស្កាឡេនេះហេចាំដននឹងឥឡូវធ្វើនេះលោកគ្រូសំចាំលោកគ្រូណែនាំទៀតបាទនេះវិរៈសាក់នេះសិនតោះទីដល់ឥឡូវនេះអរគុណស្កាឡេជាងអរគុណស្កាឡេអានឹងគេមានលក្ខណៈរបស់វាវាខុសគ្នាអញ្ចឹងបានគេចៃទេអរគុណនឹងខ្វាយនេះហៅខ្វាយអានោះស្កាឡេចុចយកតច្រឡំគ្នាទៅរកបែបអញ្ចឹងដែរចប់ហើយណាគណៈវាចាំមកលោកគ្រូឲ្យគ្នាយើងប្រយ័ត្នមែនតើពេលរៀនគាត់សង្គួរណាតោះសាក់រាល់នេះគ្រូមើលឃើញមែនតោះអើឃើញខចុះអ្នកផ្សេងទៀតអីដែរនេះយើងផ្សេងអើផ្លាស់ឃើញកវិញអូតោះឥឡូវសាក់សិនឲ្យប្រាប់លោកគ្រូអស់សិនតោះចាំគ្រូទីងទៅតាមក្រោយអើមកតិកាកោដែរខុសតែវិរៈមួយណាមិនទៅអញ្ចឹងនេះហេឡូនេះអើកោដែរអូកោច្រើនណាវិរៈអើខុសត្រង់កន្លែងណាឯងមើលទៅតោះឥឡូវមកអីឯងលោកគ្រូទៅទីងទួតមើលតោះទៅទីងទួតជាមួយគ្រូចាស់ខុសកន្លែងណាពេលខ្លះយើងមើលខ្លួនឯងអត់ដឹងខុសទេព្រោះយើងមើលគណនីរបស់តោះមកឥឡូវម្ដងនេះ Victor គេឲ្យ Victor ផកខ្វែងដូចមុនបរាយយើងគួរតែដូរអនឡេនេះចេញកុំឲ្យចិត្តច្រឡំកុំមែនទេអត់ដាក់អេតោះមកគណនីជាមួយលោកគ្រូចា
chẳng những ban mũi đỏ đỏ bột quỳnh bột mũi nè quý nè cho mưa đi nè chờ còn này việc chẳng lý mũi đỏ phì quý lấy hơi mán phí đỏ mùi nó chẳng rõ tất khi nhầm mách bị tờ ní phí đỏ mũi khơi nhà mùi chẳng ấy nè. Là khi tôi cứ chẳng ấy bị tay áp bế bị đẹp hay khi này dùng xây tiết đôi cứ đây nè pí độ mũi mùi cái này đấy hả đối với nó đó, lấy dương tư tiệt cho mời bị tay a xây cứ lợi tránh đó bị tay a xế dương pí độ này độ mùi cho người bạn pí bột mùi vậy cần muốn bù cho tới lại những cặp bút bông một giờ mòn cần phi bông bút bảy chẳng cần à đỏ muối đỏ pì chẳng mát đỏ bảy thế chẳng từ cái bị thế này lo tôi thì phí này à ấy à bị tiết đỏ muối đỏ mùi chẳng đỏ mùi đỏ à muối đỏ mùi chẳng chính mát sồn chẳng hai bị ta bị ta à sẻ à chập làm đã cho họ còn khoai chiên đối mình đấy đấy đã phải con khoai những đôi chân mắt vốn vốn nè phí độ muối mùi nè cho hà với ta ac chứ bấy độ bấy sầu chẳng hạn đấy và chẳng những kiện nia tới khơi như mấy mà bởi vì ta ý những khoai thần này mà độ muối con đường sốn sốn nè à, độ bấy con đường muối độ bấy độ bấy con đường độ đồng muốn độ tiếp tục bột bầy mình nè và ta một ít đỏ tài khẳng định khoái đôi mình một vị tờ này một anh tránh trắng pi con đường sáu sầu ở bảy con đường muối bảy trắng bạn đỏ bảy ở tiết một vị tờ cá một này một lại chú đang tránh đấy bây giờ trắng pi con đường đỏ bảy trắng bạn mát đỏ mùi ở bảy con đường đỏ muối bạn đỏ bảy đỏ bảy rồi muốn khẳng nó đỏ này lại khẳng đỏ tương tự bột bảy vậy chúng sờ rộp tứ khơi tha chậm lại bao dương khơi nhầm mấy chậm lại bao chướng bảy anh ấy khơi đỏ bảy đỏ bảy con đường đỏ bụng bảy nè bốn bốn bảy cho hàng ít khơi mãn đỏ bụng mũi bụng bảy đỏ bụng mũi bụng bảy khơi đỏ bảy đỏ bảy con đường bốn đỏ bảy chẳng ấy chẳng đi là tập hoa chậm lại với khơi chạy chẳng trừ đôi khi dân ra sao có à cơ trời đấy mới bảy bảy độ bảy chẳng trừ nè chẳng vì đẹp khơi lại không lại nào đó. Mình rồi không ai khơi rẽ khâu cả đai này nghe chẳng phải giặt một tớ nó mới đi kêu chẳng hạn khơi nhất là kêu mình kẹn nè tới khơi khâu ấy phải giặt chứ kia vì rẽ phải giặt đó xả lệ mới ra tới khơi đôi khi nè nè tại bọn kêu khâu chẳng ai quay chẳng tới thua ai dừng đằng trong này khâu tuồn nè mày bà đang ngày chân thá bây giờ là đang luôn chân thá rất đấy này ngày chân ngày và việc không lấy ngay đi kêu chân tứ sưu rồi chân mến đôi mà này nghe hàng được phải dễ lắm rồi ok lấy trò liệu cái nào khó khăn ơ xuống tủ liệu cái nào lòng hạt tim một phây mũi nè dừng châu liệu cái nào khó con scale lẻ chúng liệu cái nào phá con sao lẽ với chẳng mạch bà con vô thông đa
អឺលក្ខណៈផុសកូនស្កលលែនចេះវិរៈមកលោកគ្រូរំលឹកឲ្យបន្តិចអត់អ៊ីគុណអ៊ីក៏អត់នេះតែត្រូវគ្នាគុណគ្នាឲ្យបូកគ្នាគេកត់ស្គាល់ចឹងមិនអ៊ីអ៊ីគុណអ៊ីផ្សេងអានោះវិទ្យាផ្សេងណាអានឹងអាប់ស៊ីអាប់ស៊ីគុណអាប់ស៊ីអនណេគុណអនណេកោតគុណនឹងកោតឈ្មោះវាហើយគេបូកសរុបចូលគ្នាណាអោឥឡូវលោកគ្រូខ្ញុំមកឡើងអោលោកគ្រូមាន vector v vector អុយ1គឺ a b c ចឹងចុះណាទៅណាអោហើយមួយទៀត vector v 1លោកគ្រូមានកូនអីរបស់វា a print ចឹងទៅ b print c print ចឹងណាអញ្ចឹងគេចង់រ vector អុយហ្នឹង scale ជាមួយនឹង vector v scale ចុចទេណាជាណាចុចអញ្ចឹងគេធ្វើម៉េចអញ្ចឹងការគុណ vector គេយកកូននេះដែលត្រូវគ្នាគុណគ្នានេះអញ្ចឹងបាននេះគេអាអងអើសន្ទោស a a print បូកឲ្យគុណគ្នាមក b b b print ទៅណាបូកឲ្យស្ទើរតែបូកណាអ c គុណទៅបាននេះគេ c c print ចឹងគេចឹងរត់ទៅឃើញចម្លើយវាប្រមាណប៉ុណ្្នឹងហើយហើយលក្ខណៈ scale អញ្ចេះណាគ្រូបញ្ជាក់ផលកូន scale vector u scale vector v គឺស្មើនឹង vector v scale vector u ដែរដូចគ្នាអានឹងស្មើគ្នាវិញអត់អត់ចេញសញ្ញាដកទេណាមិនដូចផលខ្វែងទេផលខ្វែងចេញសញ្ញាដកទៅនេះទៅលោកគ្រូនិយាយទេយើងនេះលក្ខណៈវាយោយោតលគ្រូបាននេះយើងនេះនេះអាតលគ្រូសេះទៅរឿងអសូវឃើញវាយោយោយោលោកគ្រូនិយាយបាននេះយើងមិនចេះហើយស្ងាត់ជិះចឹងយល់ទេបងបងហេឡូវិរៈនិតផ្លាអយល់ណាបាទអានេះលក្ខណៈរបស់វាណាគ្រូផ្ញើចូលគ្រប់សិនអឺតោះឥឡូវយើងមករករបស់យើងតោះមកនេះគិតតមុតក៏អាចចេញដែរយើងកុំអោយយូរឥឡូវគួរសេះចេះហ្មងគឺយើងឃើញមែនឃើញដកមែនដក8ដកអត់មានចម្លើយក្នុងហ្នឹងមានអត់មាននៅហ្នឹងរយៈអូទៅមកដល់លំហាត់នោះឯងតោះឥឡូវមកដាក់គេបានជាមួយលោកគ្រូហ្មងតោះឲ្យខាត់ពេលយូរអរគុណស្កាឡេអរគុណស្កាឡេគេយកកូននេះទៅត្រូវគ្នាគុណគ្នាឲ្យបូកតោះដក2គុណនឹង4ដក8ណាបូកឲ្យបើវាចេញដកដកទៅកន្លែងហ្នឹងវាអត់បញ្ហាទេវាគុណវាគុណតា2គុណនឹង5 10បូកឲ្យ3គុណនឹង618តោះគណនាលោកគ្រូឃើញមែនឃើញ21លទ្ធផលវាផ្លៃប៉ុណ្ណឹងណាតោះព្រោះនេះគេឲ្យលក្ខណៈ vector ហើយកូន scale នេះបើគេឲ្យលក្ខណៈ vector រកតាមនឹងហើយចុះបើមានលក្ខណៈផ្សេងទៀតចាំទៅខាងក្រោមមានបើគេឲ្យលក្ខណៈផ្សេងទៀតអានឹងរកតាមនោះវិញណាបាទអញ្ចឹងចម្លើយឲ្យត្រូវឃើញដល់អ្នកគ្នាណា21គឺមួយណាអី21ក៏អីមួយលោកគ្រូ21ដែរតោះ20ចម្លើយអញ្ចឹងមួយណាបងយើងបងបង
ចម្លើយត្រូវអសសខណានេះព្រោះនេះ18បូក13ស10 10បូក10 20តោះអញ្ចឹងចម្លើយប៉ុណ្្នឹងណាអញ្ចឹងតួនេះវាយើងបងប្អូននេះមិនយាយអូតួនេះនឹងតោះអញ្ចឹងមកតួនេះទៅតទៀតមកព្រោះរឿងលឿនតិចហ៎ព្រោះលំហាត់យើងដែលរឿងលឿនយើងអាចគណនាបានលឿនតោះមកឥឡូវនេះដល់ដល់នេះហ៎នេះនេះនេះអានេះគេអាស័យជាអនុគមវិទ្យា ECK ដូចតែគ្នាទេយើងគាត់ទាញគុណគ្នាយកហ្មងតោះឃើញមែនតោះវិរៈឃើញតែគិតឃើញហើយអូដល់8អសខចុះគ្នាយើងផ្សេងទៀតមិនដែរអឺដល់8ដែរចឹងល្អតោះឥឡូវមកសាក់គណនាសិនដល់8ដូចគ្នាយើងអត់អ่าចឹងជាងគុណដូចមិញហ្នឹងព្រោះនេះគេឲ្យលក្ខណៈវិទ្យាចឹងយើងស្រູ້ទេ4គុណនឹងដក2ដក8អើបូកឲ្យពួកមិនវា3គុណនឹង1 3បូកឲ្យអូដក1គុណនឹង3ដក3ចឹងដក3គុណនឹងបូកដក3ទេចឹងចម្លើយឃើញដក8ដូចគ្នាយើងបាទតោះអរគុណចឹងយកបានទេពីលក្ខណៈផលគុណស្កលហើយពួកយើងយកបានទេប៉ុណ្ណឹងហឹមយកបានហ៎តោះបើយកបានទៅតទៀតលំហាត់ទី23តោះមើល23ហ្នឹងចម្លើយឃើញមកតោះពីយើងតោះសំឡឹងឃើញចម្លើយហ្មងលំហាត់ណាដែលសំឡឹងឃើញដាក់យកមកមួយណាឃើញមែនរយៈដក3ហ៎អញ្ចឹងអកទៅគ្នាជើងផ្សេងទៀតអឺដក3ដែរអញ្ចឹងមកគិតមុតមក2គុណនឹង1 2ដក1គុណនឹង2ដក2អញ្ចឹងដក2បូក2ដាច់3គុណនឹងដក1ដក3អូខេត្រឹមត្រូវគិតអញ្ចឹងគឺនៅស្មានណាទៀតរីនតោះទៅទៀតមកលំហាត់24 24មើលគ្រូតោះគេឲ្យវិទ្យា A វិទ្យា B គណនាផលគុណវិទ្យា A ស្កាឡេវិទ្យា B គេមិនបញ្ជាក់ផលគុណស្កាឡេក៏អានឹងស្កាឡេដែរចូលជ្រើសរើសចម្លើយដែរត្រឹមត្រូវតោះមើលចម្លើយឃើញបានវិញយើងខអខអខណាចុះគ្នាយើងផ្សេងទៀតមកគិតមុតក៏បានខដែរឡាអូខដែរតោះអូខេឥឡូវមកសាក់ទីទួតតោះ2គុណនឹង1គុណនឹង2 2បូក2ណាអដក1គុណនឹង2អគុណនឹង1ដក1អញ្ចឹងវាបាន2ដក1សល់1អូចានេះ4គុណនឹង2 8 8បូក1 9អូខេត្រឹមត្រូវលឿនលឿនតោះទៅទី25ចឹងមកទី25ម្ដងនេះរៀងប្រយ័ត្នតិចលក្ខណៈវិទ្យាប្រយ័ត្នណាលំហាត់ទី25នេះគេបែបគេឲ្យយើងរកតម្លៃអឹមដើម្បីឲ្យវិទ្យាអុយកែងនឹងវិទ្យាវិញអញ្ចឹងតួយើងស្គាល់លក្ខណៈវិទ្យាកែងវានយើងអាចទៅរកបានអញ្ចឹងបងអូនក៏សង្កល់ណាចង់ឲ្យវិទ្យា2នេះវិទ្យាអុយហ្នឹងនេះទៅដាក់វិទ្យាអុយគូគូឡើងលើហើយនឹងអានេះវិទ្យាវិញអញ្ចឹងវាកែងគ្នាតើវាមានអីកាត់ឡើងបើចង់ឲ្យវិទ្យា2នឹងកែងគ្នាអញ្ចឹងតួតែផលគុណ scale level ឃើញសូន្យអាហ្នឹងវាកែងគ្នាតួនេះតួនោះគ្រូនិយាយទេបងយើងដាក់ស្មើសូន្យអញ្ចឹងគឺយើងរកផលគុណ scale ស្មើសូន្យទៅយើងទីរកតម្លៃអឹមឃើញតួនោះគ្រូនិយាយទេបងយើងបងប្អូនហ្នឹងហើយលក្ខណៈកែងណា
កាលណាផលគុណស្កលឡែ0គឺទាញបានលក្ខណៈវាគឺវិតអុយកាយនឹងវិតវៃណាលក្ខណៈវាហ្នឹងហើយអញ្ចឹងយើងរកនេះរកផលគុណស្កលឡែទៅឃើញហើយឥឡូវនេះរកគុណមកវិតអុយយើងយកមកវិតអុយព្រោះនេះគេឲ្យរកតម្លៃ m ស្កលឡែវិតវៃអោះហើយយើងដាក់វាស្មើ0ហើយចំនួនយកមកនាំឲ្យយើងបានយ៉ាងម៉េច2 2m ដក1គុណនឹង2អញ្ចឹងវាបានប៉ុន្មាន4m ដក2អញ្ចឹងអត់បូកឲ្យគាត់នេះត្រូវគ្នាមកដក3គុណនឹង2បានប៉ុន្មានដក6អញ្ចឹងយើងដាក់វងចោដក6អញ្ចឹងទៅបូកឲ្យទៀត2គុណនឹង m បូក1កាប់ពុះយើងដាក់ជា2កតាចេះក៏បានដែរបងតុនគុណដូចលោកគ្រូហ្នឹងកាលឥឡូវគ្នាយើងគុណអត់តន់ដល់ហ្នឹងយើងអាចធ្វើអញ្ចឹងទៅពួក1ស្មើ0អញ្ចឹងទៅហើយទីរត់តម្លៃ m ទៅឃើញហើយណាពួកយើងនេះអ4m នេះទុកតដែរគណនាតន់កើតនៅខាងនោះដក2ដក6អានេះគុណចូលមកបានប៉ុន្មាន 2m ហើយបូក2ស្មើ0អញ្ចឹងទូទាត់គ្នាទៅយ៉ាងម៉េចអើបូក2ដក2ដាច់ហ៎អូចុះនេះស្មើប៉ុន្មាន 6m 6m ដក6ស្មើ0អញ្ចឹងទីញរក m ស្មើប៉ុន្មានវិញយើងប៉ណ្ណឹងរកបាននេះ 6m ស្មើ6ទីញរក m ស្មើប៉ុន្មានស្មើ1អញ្ចឹងតម្លៃ m យើងស្មើ1ណាយកបាននេះវិញយើងបងប្អូនយោលោកគ្រូអស័យបានទេប៉ុណ្ណឹងហ៎គ្រូកុំអស័យវិញទៅលោកគ្រូដាក់ចឹងមកខ្លីខ្លីបន្តិចតោះបាយវិញយើងបងប្អូនហ្ឡូអើយោណែបាទបាទចឹងចម្លើយត្រូវឃើញណាគឺអឹមស្មើ1តោះឥឡូវបើយោបានហើយទៅតទៀតកុំឲ្យខាន2លោកគ្រូទៅលំហាត់ទី26មើលលំហាត់ទី26គ្រូលំហាត់26នេះគេថាម៉េចគេថាគេឲ្យវិទ្យាអុយនិងវិទ្យាវ័យទៀតហើយឲ្យចឹងក្រែណាតែប៉ុន្តែវិទ្យានេះគេឲ្យលក្ខណៈអននេផ្សេងចឹងມັນដូចលើទៅណាលើទេគ្រប់គ្នាណានេះអញ្ចឹងគេថាកំណត់តម្លៃនៃចំនួនពុតការដែលវិទ្យាអុយដកវិទ្យាកាវ័យកែងនិងវិទ្យាអុយនិងវិទ្យាអុយនឹងកែងគ្នានោះមិនវិញទៀតព្រោះនេះហើយវិទ្យាអុយដកវិទ្យាកាវ៉េហើយនឹងវិទ្យាអុយនឹងកែងគ្នាចូលជ្រើសរើសចម្លើយដែលត្រឹមត្រូវតែមួយគត់គេឲ្យយើងកំណត់តម្លៃកាអញ្ចឹងមកចម្លើយមួយណាដែលត្រូវអញ្ចឹងធ្វើម៉េចវិញយើងដើម្បីរកបានចេះរកទេមានអ្នកចេះរកអត់តអត់ថោអត់ត្រូវអត់ចេញទេអើគាត់ថានេះកលឹះបន្តិចមកពីគ្នាយើងអត់បានគិតដល់នេះព្រោះនេះគេថានេះអាវិទ្យានេះដកគ្នាបានកែងចូលអាអុយអញ្ចឹងតើយើងទៅរកវិទ្យានេះសិនជួបនៅតម្លៃការសិនតើគ្រូនិយាយទេបានយកនឹងបើយើងអសេះទៅយើងដាក់ថាម៉េចយើងដាក់ថាវិទ្យាអុយកាហ្នឹងវិទ្យាអុយដកឲ្យវិទ្យាកាវ័យអញ្ចឹងវាស្កាឡែចូលនឹងវិទ្យាអីគេចូលវិទ្យាអុយទៅស្មើ0ហ្នឹងរកឃើញកាអញ្ចឹងមានន័យថាពួកយើងត្រូវទៅរកវិទ្យាអុយដកវិទ្យាកាវ៉េសិនតើគ្រូនិយាយទេត
còn nó rồi rồi nắng sẵn đấy chẳng rồi nắng rồi chẳng mách à lớp ôn mơ mơ vì tờ ối dương miên mạn còn này vía phí đỏ muối bùn cho ngót ở chẳng bò lực cứu cho xe ở viên chỗ nơi vì tờ y xí cá lực cứu xe thầm mạch vì tờ ối miên còn này vía cư mạch phí vì tờ ý chẳng ngay đỏ muối vì tờ xí ờ hãy bố buôn vịt tờ cả tuần ấy tuần cương gì đấy còn vốn à, cho vịt tờ vậy vịt tờ vậy được nhỉ lúc rùa xe ở vịt chuộp nên công vịt tờ y xì cả rồi dừng một kẹn niềm ăn thịt bột đỏ đại bộ mà ta chẳng lúc rùa xe thật đỏ buôn vịt tờ ý và đấy à, bột phrám vịt tờ xí nâng bột ao bấy vịt tờ cả chẳng vừa tụ máu lực rùa chọn rò đi rò phân nhẹ sẵn này và đi giờ tuôn miến này chẳng rò mà giờ mà đọc này thật chẳng nuồm ao lực rùa bàn vịt tờ ối đọ nâng vịt tờ cá vầy ở chẳng lực rùa do vịt tờ ối dưới bên con này mán vì vịt tờ ý đọ vịt tờ xí mũi dương vệ xe của bạn ấy bộ ở buôn vịt tờ cá chẳng à à lấy dùng côn tơ nụ cá nâng côn châu khăn lòng chẳng đo ấy kì đo côn châu ở đây là chẳng đo buôn đo cá cá với tờ ỉ rồi đấy ờ đo ao pram đo ý anh ấy côn đo đo bộ có sinh tố pram đo với tờ pram đo với tờ pram đo cá cá xỉ này á ờ thấy đo ấy bị đo đồng lại cá hay vịt tờ cả tuần đấy chắc lại nếu lực lưu cho xây chia có anh em mình xây ban thầm mấy bây giờ lực lưu đóng y cho mũi ý nè lại những ấy ở anh ấy vịt tờ ý anh ấy y đi kia đấy ý chắc lực lưu chập vịt tờ y chia cả tá ban thầm mấy bàn phí bộ buôn vịt tờ cả ở phí bộ buôn cả lấy vịt tờ y sống tổng là vịt tờ cá thế này ở cục ông chăng à ở mưa đi với tờ xì anh đi xì đài chắc nhà đó cứ đặt đỏ vì một cứ rồi còn chơi đặt nhà bô vì một cứ chẳng như ba này cái đỏ muối đỏ phám với tờ à, đỏ phám cá này với tờ xì à ở lúc đấy kia với tờ cà này cà chẳng được cứ đặt bô vì một cứ ba thằng mình bốn đỏ bấy đỏ bấy với tờ cả chẳng quên lúc lực lưu tiên bạn có này với cho mấy cái chứ nó lực lưu sẽ chỉ có này với bạn mấy phí bột bùn cá nắng à lại áp xích dưỡng nét có biết độ muối độ phàm cá của cái lượng thấy làm hạt nắng bột cái gì có con đăng kế cho mày ấy bốn độ bầy cả tuần đấy tuần tuần lực lưu giới án bây giờ tuần ổn ổn nè một tuần đấy một bốn một tuần nữa vậy chẳng nè lực lưu ban còn này này vịt tờ ối đồ vịt tờ cà vậy hết chưa tờ scale cho người vịt tờ ối gì chẳng quên lực lưu ban được mệt mà do mà đã scale cho nếu mà anh đang hàng đang cho nếu mà họ chẳng vịt ban thập phí cả tài gì cả tài phí bộ áo buôn cà tuần đấy bộ áo cũng muốn đi
ដក1គុណនឹងដកអញ្ចឹងកន្លែងហ្នឹងលោកគ្រូដាក់សញ្ញាដកសិនចុះដក1គុណនឹងដក4ដក5ហើយទៀតអោបូកឲ្យអឺមាន4គុណនឹងប្រហែល4ដក3កាអញ្ចឹង4គុណឲ្យកតានេះ4ដក3កាអញ្ចឹងដល់3កាហើយបិទវងចកស្មោះ0ព្រោះនេះតូនលោកគ្រូនិយាយពីយើងបងប្អូននេះលោកគ្រូដាក់ចាស់ខ្ញុំឲ្យខ្ញុំបាក់មើលនេះបាទអញ្ចឹងលោកគ្រូបានមកទៀតកន្លែងហ្នឹងគុណចូលមកបានម៉ាននេះ2គុណ2 4 4បូកឲ្យ8តកាបូក8កាណាចុះនេះគុណដកទៅបានបូក1បូក5ចឹងហ៎ចុះនេះបានបូក16បូក16ហើយនោះបានដក12តើកាអញ្ចឹងស្មើ0ទៅនេះអទូទួតោះកាជាមួយកាលេខជាមួយលេខតោះ8កាបូក5កាឡើងបានពីយើងឡើង13កា13កាដក12កាសមបានសកាអញ្ចឹងអត់សកាអត់ចុះខាងនេះលេខ1 4 + 1 5 5 + 16ឃើញមែនឃើញ21ចឹងអត់ស្មើ0អញ្ចឹងសរុបទៅកាយើងស្មើមកពីយើងឃើញមែនដក21ជាចម្លើយនេះយល់បានទេពីយើងបងប្អូនមកយ៉ៃបងនេះយល់គ្រូយល់បាទអានឹងរបៀបនៃការរអញ្ចឹងមានន័យយើងរត់ទៅរវិញទៅផោដកនឹងមុនឬក៏បើគេដាក់បុករអផោបុកកន្លែងមុនណាទៅអាចចឹងនោះគេឃើញបងប្អូនអូនរអញ្ចឹងគេរត់ចិច្ចទៅណាចាំឡើយយើងហ៎រៀងអត់ឆ្ងាញ់វារៀងវាលំហាត់វាថាវាមានកលឹះវាអត់កលឹះឲ្យគ្នាយើងកានីបើគ្នាយើងគិតថាស្រួលពេកអាហ្នឹងជួបទៅអស់គ្នាបាត់ហ្នឹងណាអញ្ចឹងគេរកកលឹះឲ្យគ្នាយើងដាក់មួយឬក៏ពីរគ្នាគិតបន្តិចកន្លែងហ្នឹងណាព្រោះលំហាត់ខ្លះរឿងលឿនអញ្ចឹងណាតើគ្រូនិយាយប៉ុណ្ណឹងពីយើងហ្នឹងហើយអញ្ចឹងចម្លើយឃើញដកបាន21ណាអញ្ចឹងចម្លើយត្រូវគឺអសខរបស់យើងតោះឥឡូវទី27នេះលោកគ្រូមើលទៅប្រហែលគ្នាដែរតើរកទី27លោកគ្រូតោះរមួយហ្នឹងចាំយើងសម្រាប់តោះពីយើងឃើញមកហើយផ្ញើចូលគ្រប់យើងមកតោះនេះរមើលឃើញមកពីយើងលឿនពីយើងបងប្អូនតោះហ្នឹងហើយមកតោះខឡានិតមកដល់កែរកតោះជួយរកគ្នាតោះរកគ្រូមើលនេះគំរូមើលពីលើយើងកបាំងហ្នឹងហ៎ចិត្តតែចម្លើយឃើញមួយណែតោះថ្ងៃនេះយកតថ្ងៃហើយចាំស្អែកយើងចូលលំហាត់ទី28ទៅតទៀតអញ្ចឹងយើងកាត់ទៅដូចជាសល់20លំហាត់ទៀតទេចប់ហើយអញ្ចឹងដល់ថ្ងៃយើងប្រឡងមកមេរៀនយើងចប់
តោះអ្នកណារកឃើញមុនផ្ញើចូលក្រុមមកលោកគ្រូទឹកទីទុតចម្លើយតាមក្នុងក្រុមណាដល់ហ្នឹងគ្រូមិនសេះឡើងវិញទេឃើញនៅវិញឃើញ2ហ៎ឃើញ2តោះនេះយើងផ្សេងទៀតឥឡូវផ្ញើចម្លើយគ្រូខ្ញុំគ្រប់មើលវិញចុះផាឡានីតអមេរិកាមកយ៉ាងពីមែនវ៉ាវអត់ទេរកតាមដោយលោកគ្រូចឹងមកធ្វើតាមមានធ្វើចឹងនេះទីងវាចេញក៏អត់ណេដោយលោកគ្រូចឹងមកហើយយកកាឡេជន់ក៏ហើយខ្ញុំចូលណាគឺមើលសិនចឹងមកអានេះយើងបានទាញចឹងមកអូខេទៅវិញយើងទាញចឹងដែរហើយគុណអើចូលទៅយើងបដុំមកវិញយើងទីនេះបដុំចូលគ្នាយើងបានការអើមួយបុកអើនេះមើលមើលតាមគំរូគ្នាយើងដូចចិត្តទៅទៅខាងនេះទីគុណនឹងបូកអូខេត្រូវបាន2ដក1បូក2អោនៃវិតា C ត្រូវមកគាត់នេះបូក2វិតាកាហើយគុណអចូលដកអចូលវាដល់ដកអកានៃវិតាកាអញ្ចឹងបានទិញបូកគេថាចេញបាន2ដកទៅអដកអនៃវិតាកាអូខេអញ្ចឹងពេលនោះយើងទិញក៏នៃបានវិញ1បូកអដក1បូក2អនិង2ដកដល់អត់តន្តែអានេះគ្នាយើងគិនគុនយកហ្មងណាស្កាឡេចូលហ្មងជាមួយនឹងវីតាណារបស់យើងមួយវីតាណាវិរៈវីតាអុយយើងអញ្ចឹងហ៎អញ្ចឹងគុនទៅយើងបានជាមួយវីតាមួយបុកអបានមួយបុកអតដែរគុនទៅអូខេតន្តែអូវិរៈអានេះយើងគុនសញ្ញាចូលអូខេអញ្ចឹងដកមួយបុកដក2អបុក1ដកវិញអូខេត្រូវចានេះ4
ដក2អវិញប៉ុន្តែ2ដកគុណ2អូខេស្មើ0អញ្ចឹងយើងពលាតវាបាន1ដក2សដក1ដក1ដក3អូខេចុះខាងនេះដក3ខាងនេះ1 1បូក2 2 2បូក4 6 6បោះនោះបោះទៅនោះយើងឃើញដក6អញ្ចឹងអូខេឃើញ2កោមិនដែរពួកយើងមើលយល់ទេអូខេនេះយើងនេះមើលឃើញយល់អត់បងប្អូនសម្រាប់ត្រូវណាណាពួកយើងហៅបងប្អូនមកយាយខុសគ្នាក៏មិនរត់ទៅបានជុំហ៎ហ៎ផ្លាមកឯផ្លានេះអាមេរិកាមកចើយនៅវិញជើងពួកចម្លើយនេះគ្នាយើងគណនារ៉វីតើផដកវាត្រូវណាព្រោះយើងពុនចូលនេះនេះយើងបានដកពុកណាត្រូវជើងចាំវាមានអីកន្លែងណាត្រូវការតម្រើទេនេះគេឲ្យវីតាអុយដកអូវីតាវ៉េហ្នឹងហើយវីតានោះគេឲ្យយើងហ្នឹង1 1ដក1 2ចាំសេវគុំត្រូវដល់1 2 2ចាំអូខេតើអត់ដកតោះអរគុណត្រូវហើយអត់ខុសទេតោះបាទអញ្ចឹងតែប៉ុណ្្នឹងគេចម្លើយតោះថ្ងៃនេះយើងបញ្ចប់ត្រឹមតែលំហាត់ទី27ហ្នឹងទេចាំទី28ទីបន្តបន្តទៀតហើយជាយើងចូលថ្ងៃស្អែកណាចឹងបងប្អូនតោះចឹងថ្ងៃនេះយើងសូមស្លេះតែប៉ុណ្្នឹងចាំជួបគ្នាម៉ោងក្រោយបន្តទៀតណាបងប្អូនអរគុណតោះយើងសម្រាប់ប្រឹងចាំចឹង